Ôi vậy rồi ní cứ chia con tầm lay này à chỉ vào cái mà bọc mai dương bà cứ con hôn chi hồi dương to làm đó anh mấy dương ban hiện mấy dương tranh chỉ bịa sao ngôi tha dương cháy tranh bị thò một chiếc đầm bay rẻ xa thò một chiếc đầm bay miền Nam đo chi để miền con lập hiệp hói nâng chui tinh nữ giờ cả tân lập hoឬក៏ផដែរពុកម៉ែបងប្អូនបានមកផងដែរដូចនិយាយទៅថារបស់ដែលគេបោះចោលទៅហើយគាត់អាចឆ្នៃមកជារបស់ដែលមានតម្លៃហើយធ្វើឲ្យផលិតផលហ្នឹងជូនទៅអ្នកប្រើប្រាស់ទៅលើដំណាំកសិកម្មបានផលច្រើនទៀតអញ្ចឹងខ្ញុំឃើញថាប្រមូលជាច្រើនកាកសំណល់ផ្សេងបន្លែប្លុកឆ្អឹងជំនីឬក៏អាចនិយាយមួយទៀតលិមួកមន់អីដែលគេថានឹងបោះចោលហើយគឺគាត់យកមកឆ្នៃទៅជាជីបាទទាំងអស់នេះខ្ញុំកំពុងនៅរោងចក្រផលិតជីរបស់ខ្មែរយើងមួយអូយសកម្មភាពផលិតអូយច្រើនបាទក្រុមហ៊ុនបាទកំពុងតែរីកចម្រើនខ្លាំងហើយនៅក្នុងហ្នឹងបាទអ្នកធ្វើការងារនេះក៏ច្រើនដែរបាទហើយបានចុះមកបំពាក់បំពន់វគ្គសិក្សាបាទតាក់ទងមួយការលក់ទៅដល់គាត់ផ្ទាល់តែម្ដងបាទហើយចង់ដឹងថាក្រោយពីរៀនហើយនោះតើវាចំណេញអីបាទអញ្ចឹងជំរាបសួរបាទជំរាបសួរបាទជួយណែនាំគ្នាយើងតិចមើលបាទជួយដែរបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទសិទ្ធជាជាបុគ្គលិកនៅខាងក្រុមហ៊ុនហ៊ុយយន្តដែលយើងគ្រប់គ្រងនៅផ្នែកលក់ប្រហែលឆ្នាំអីសម្រាប់ខ្ញុំបម្រើការងារនេះរយៈពេល7ទៅ8ឆ្នាំអូយូរដែរណាឥឡូវយើងបានរៀនមួយថ្ងៃមួយគ្នានេះតើសិក្សាក្រោយពីរៀនហើយមើលឃើញអ្វីដែលជាចំណុចពិសេសរបស់ជីហ៊ុយយន្តបាទអរគុណលោកគ្រូបើសម្រាប់ចំណុចពិសេសរបស់ក្រុមហ៊ុនហ៊ុយយន្តគឺមានច្រើនប៉ុន្តែខ្ញុំលើកឡើងពីមួយចំណុចដែលពិសេសដែលយើងអាចនិយាយបានថាជាចំណុចដែលខាងផ្សេងមិនទាន់មានណាគឺខាងក្រុមហ៊ុនហ៊ុយយន្តគឺមានន័យថាមានផលិតផលដែលជាផលិតផលរបស់ខ្មែរហើយទៅដល់ជូនទៅដល់កសិករហើយគឺកំពុងតែបាទធ្វើទីផ្សារជូនកសិករគឺប្រម៉ូទិញនៅប្រភេទបន្លែកសិកម្មផ្សេងជួយរកទីផ្សារជូនកសិករមកវិញមានន័យថាយើងផ្ដល់ជីហើយយើងជួយទិញនៅបន្លែជាច្រើនដែលនៅតាមសហគមន៍ឬក៏កន្លែងពុកម៉ែបងប្អូនដែលបានប្រើជីហ្នឹងយកមកជួយរកទីផ្សារនិងលក់ជូនគាត់ទៀតបាទយើងបានទៅជែកគ្នានៅក្នុងវគ្គតាក់ទងមួយការលក់នេះមើលឃើញចំណុចពិសេសដែលសាចានិយាយហ្នឹងគឺជីយើងគឺយើងឆ្នៃចេញពីសម្រាមបាទអាចប្រាប់គ្នាយើងតិចបាទសម្រាមមានអីខ្លះតម្រាំតែចេញជាជីនេះបាទសម្រាប់ជីហ៊ុយយន្តរបស់ខាងក្រុមហ៊ុនដែលខ្ញុំលក់ជាច្រើនឆ្នាំបាទខ្ញុំឃើញថាខាងក្រុមហ៊ុនលក់អគ្គនាយកគឺគាត់បានកែច្នៃនៅប្រភេទសម្រាមដែលគេបោះចោលបាទនៅតាមផ្សារបន្លែឬកាកសំណល់ផ្សេងជាច្រើនហើយជាពិសេសបើនិយាយទៅថារបស់ដែលគេបោះចោលទៅហើយគាត់អាចច្នៃមកជារបស់ដែលមានតម្លៃហើយធ្វើឲ្យផលិតផលហ្នឹងជូនទៅអ្នកប្រើប្រាស់ទៅលើដំណាំកសិកម្មបានផលច្រើនទៀតអញ្ចឹងខ្ញុំឃើញថាប្រមូលជាច្រើនកាកសំណល់ផ្សេងបន្លែប្លុកឆ្អឹងជំនីឬក៏អាចនិយាយមួយទៀតលិមួកមន់អីដែលគេថានឹងបោះចោលហើយគឺគាត់យកមកឆ្នៃទៅជាជីបាទហើយថ្ងៃមុនចុះមកថតហ្នឹងមានទាំងសបក oyster ទៀតបាទអូនិយាយរួមនេះគឺជាគុណតម្លៃនៃអាជីវកម្មរបស់ខ្មែរយើងបាទគឺក្រុមហ៊ុនជីហ៊ុយយន្តផ្ទាល់តែម្ដងហើយមិញយើងបានរៀនមិញយើងចេញជាពាក្យស្លោកមួយថាយើងឆ្នៃចេញពីធម្មជាតិដើម្បីរក្សាធម្មជាតិអានឹងរក្សាហ្នឹងវាយ៉ាងម៉េចវិញមានន័យថាយើងបង្កើតអ្វីដែលជាធម្មជាតិរបស់យើងដែលយើងមានហើយជាពិសេសជាផលិតផលដែលគេបោះចោលនៅក្នុងស្រុកហ្នឹងឲ្យទៅមានន័យថាដើម្បីរក្សាធម្មជាតិមានន័យថាយកឆ្នៃទៅជាជីឲ្យពុកម៉ែបងប្អូនប្រើប្រាស់ទៅលើដំណាំកសិកម្មទៅដើម្បីកាត់បន្ថយនៅការប្រើប្រាស់សារធាតុគីមីលើកម្រិតឲ្យដំណាំរបស់យើងល្អហើយយើងយកទៅហូបចុកទៅគឺមានន័យថាមិនសូវប៉ះពាល់ដល់សុខភាពនិយាយមកបែបបានន័យថាគឺយើងធ្វើឲ្យបរិស្ថាននៅស្រុកខ្មែរយើងកាត់បន្ថយគីមីបាទអូអានេះជាគុណតម្លៃធំហើយអ្វីដែលធំមួយទៀតដែលគាត់និយាយមិញហ្នឹងគឺយើងជួយទៅដល់ទីផ្សារកសិករអានេះកម្រណាស់បាទកម្រមានក្រុមហ៊ុនជីណាដែលខ្វល់ខ្វាយរឿងកសិករណាស់ណាបាទហើយមានកសិផលអីខ្លះដែលហ៊ុយយន្តបានជួយកន្លងមកបាទសម្រាប់កសិផលដែលក្រុមហ៊ុនកំពុងតែជួយទិញនិងប្រមូលគឺយើងមានដូចជាបន្លែដែលយើងបានបង្កើតនៅគេហៅថាមួយផ្នែកទៀតដែលទទួលខុសត្រូវក្នុងការលក់ដូរបន្លែដើម្បីឲ្យការលក់ដូរនោះគឺយើងអត់ទៅទិញពីណាឆ្ងាយគឺទិញទៅពីកសិករដែលគាត់បានដាំដុះទៅលើផ្ទះសំណាញ់ឬក៏បន្លែប្លុកនៅជុំវិញផ្ទះដែលគាត់បានប្រើប្រាស់នៅប្រភេទជីរបស់យើងគឺយកមកជួយលក់គាត់រកទីផ្សារឲ្យគាត់ហើយក្រុមហ៊ុនក៏មានចាក់វិខុសវិស័យនឹង
បន្ថែមទៀតទៅលើដំណាំផ្សេងដែលកំពុងតែខ្វះទីផ្សារដូចជាស្វាយស្វាយចន្ទទីអីហ្នឹងប៉ុន្តែក្រុមហ៊ុនកំពុងតែប្រឹងប្រែងដើម្បីរកដៃគូដើម្បីមានន័យថាផ្ដល់ជីដែលមានគុណភាពហើយនិងជួយទិញនៅគេហៅថាទិន្នផលឬក៏ផលដែលពុកម៉ែបងប្អូនបានមកផងដែរបាទនេះហើយជាក្រុមហ៊ុនដែលខ្វល់ខ្វាយពីខ្មែរបាទកម្រណាស់ទាំងអស់គ្នាបាទដែលប្រើជីសូមទាំងអស់គ្នាមើលក្រុមហ៊ុនផងបាទរៀនបាទបរៀនគាត់បដើខ្ញុំមើលឃើញអ្វីដែលជាចំណុចពិសេសរបស់ជីហូយុនបាទគឺប្រើកសិករអ្នកប្រើប៉ុន្តែម្ចាស់ជីនេះគឺខ្វល់ខ្វាយពីកសិករទៅវិញបាទនេះហើយដែលជាចំណុចពិសេសរបស់ហូយុនបាទអញ្ចឹងទេសូមបងប្អូនដែលមិនដែលបានប្រើជីហូយុនទេបាទសូមទាំងអស់គ្នាចូល page របស់ហូយុនបាទឲ្យតាក់ទងទៅបាទនេះជាក្រុមហ៊ុនជីដែលមានបេះដូងសម្រាប់ខ្មែរយើងបាទហើយក៏បានបដិបដាលបាទក្រុមការងារដើម្បីទទួលអ្នកទាំងអស់គ្នាឲ្យបានល្អបាទហើយសច្ចាមានអីផ្ដាំទៅដល់ក្រុមហ៊ុនផ្សេងទៀតបាទដោយឥឡូវដូចថ្ងៃនេះនិយាយរួមបានបាទអគ្គនាយកគាត់បានរៀបចំវគ្គបដិបដាលមួយដើម្បីឲ្យសច្ចាកាន់តែរីកចម្រើនជាងមុនតើក្រោយពីរៀនហើយសច្ចាមានពាក្យបណ្ដាំអីទៅកាន់ម្ចាស់ក្រុមហ៊ុនផ្សេងទៀតបាទទៅលើការបដិបដាលនេះបាទអរគុណបាទអញ្ចឹងជាដំបូងខ្ញុំអរគុណទៅលើលោកអគ្គនាយកក្រុមហ៊ុនដែលបានមានន័យថាផ្ដល់ឱកាសនៅវគ្គគេហៅថាអភិវឌ្ឍខ្លួនបន្ថែមហើយក៏អរគុណលោកគ្រូឡើងដែរដែលចំណាយពេលវេលាដ៏មានតម្លៃដែលបន្ទាប់ពីខ្ញុំបានសិក្សានៅវគ្គរបស់លោកគ្រូហើយគឺមានន័យថាខ្ញុំឃើញពីចំណុចខ្លាំងរបស់ខ្លួនឯងហើយជាពិសេសដែលខ្ញុំមិនដែលនឹកឃើញនឹងគឺចំណុចខ្សោយបាទអញ្ចឹងពេលដែលយើងជាអ្នកលក់មួយយើងគិតតែពីចំណុចខ្លាំងហើយយើងអត់បានឃើញពីចំណុចខ្សោយពេលដែលលោកគ្រូមកបង្ហាញខ្ញុំឃើញពីចំណុចខ្សោយគឺជាអ្វីមួយដែលខ្ញុំនឹងត្រូវកែលម្អឬក៏អភិវឌ្ឍខ្លួនបន្ថែមដើម្បីបរិងនៃការលក់របស់ខ្ញុំឲ្យកាន់តែល្អហើយបណ្ដាលជូនទៅដល់អតិថិជនដែលខ្ញុំកំពុងបំពេញការងារផងដែរអញ្ចឹងបើសិនជាពុកម៉ែបងប្អូនឬក៏ម្ចាស់អាជីវកម្មផ្សេងបើសិនជាចង់ឲ្យមានន័យថាក្រុមការងារឬក៏ស្ថាប័នមួយរីកចម្រើនអាចលក្ខណៈថាបានលោកគ្រូមកជួយបន្ថែមមានតែជួយបន្ថែមនៅស្មារតីក៏ដូចជាជួយនៅទិចនិចផ្សេងគឺកាន់តែប្រសើរនិងកាន់តែល្អដូចជាខ្ញុំឃើញបន្ទាប់ពីខ្ញុំបានទទួលនៅវគ្គលោកគ្រូហើយគឺខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងប្រឹងប្រែងបន្ថែមទៀតនឹងពេញចំណុចខ្សោយដែលខ្ញុំលក់ខ្សោយកន្លងមកដើម្បីឲ្យទៅជាល្អជាងនឹងបន្ថែមបាទអរគុណច្រើនចាចាហើយក៏ចង់ផ្ដាំទៅទាំងអស់គ្នាថាគឺមានវគ្គសិក្សាច្រើនបាទទាំងអស់គ្នាអាចតាក់ទងមួយបាក់សី Academy ឬក៏ស្ថាប័នផ្សេងទៀតក៏បានដែរធ្វើបែបណាឲ្យបុគ្គលិករបស់អ្នកទាំងអស់គ្នាប្រកែកជាងមុនចំណូលអ្នកទាំងអស់គ្នានឹងកើនហើយបានទៅតែជួបមួយនឹងលោកអគ្គនាយករបស់សច្ចាបាទគឺគាត់មានចក្ខុវិស័យវែងឆ្ងាយណាស់ទៅអនាគតយើងនឹងអាចដបចេញកសិផលរបស់ខ្មែរយើងចេញកាន់តែច្រើនជាកសិផលដែលប្រើជីហូយុនបាទប្រើជីធម្មជាតិបាទជាមុខមាត់របស់ខ្មែរយើងគឺយើងមានដំណាំល្អជាច្រើននឹងនាំចេញទៅក្រៅហើយសច្ចាក៏ជាផ្នែកមួយដើម្បីធ្វើបែបណាឲ្យចក្ខុវិស័យនោះយើងអាចសម្រេចបានតើយើងទាំងអស់គ្នាដែលជាអ្នកធ្វើការនៅតាមក្រុមហ៊ុនមានសមត្ថភាពអញ្ចឹងសូមនាំគ្នាអភិវឌ្ឍសមត្ថភាពរបស់អ្នកទាំងអស់គ្នាបាទ